ជនបរទេសភាគច្រើនតើតាដេកជាមួយគេបានគេរៀបការជាមួយយើងគួរតែដេកជាមួយជនបរទេសមុនរៀបការឬក៏អត់ពីព្រោះគាត់គិតថាជនបរទេសភាគច្រើនតើតាដេកជាមួយគេបានគេរៀបការជាមួយយើងហេតុអីបានអ្នកទាំងអស់គ្នាសួរសំណួរបែបនេះបើសិនជាចង់រៀបការជាមួយជនបរទេសការសម្រេចចិត្តមួយនេះគឺអ្នកទាំងអស់គ្នាមិនបាច់សួរអ្នកណាគេតើតែសោះមិនថាជនជាតិខ្មែរក៏ដោយមិនថាជនជាតិបរទេសក៏ដោយសំណួរមួយនេះគឺអ្នកទាំងអស់គ្នាគួរសួរខ្លួនឯងកាន់សោហ្នឹងអ្នកទាំងអស់គ្នាចង់បើកសោហ្នឹងជារឿងរបស់អ្នកទាំងអស់គ្នាចង់បិទសោហ្នឹងជារឿងរបស់អ្នកទាំងអស់គ្នាប៉ុន្តែអ្វីដែលខ្ញុំចង់និយាយមួយនោះគឺថាបើសិនជាអ្នកទាំងអស់គ្នាមានចរិតដូចជាស្ត្រីបរទេសបើសិនជាអ្នកទាំងអស់គ្នាមានចរិតអញ្ចឹងទៅដែរហេតុអីគេស្រឡាញ់មកស្រឡាញ់ស្រីអាស៊ីគេស្រឡាញ់អ្នកទាំងអស់គ្នាដោយសារអីដោយសារគេគិតថាអាស្រីអាស៊ីគឺខុសពីស្រីបរទេសខុសយ៉ាងម៉េចគឺស្ត្រីអាស៊ីមិនងាយឲ្យអ្នកណាម្នាក់យកខ្លួនប្រាណខ្លួនឯងស្ត្រីអាស៊ីគិតច្រើនមុននឹងទៅធ្វើអីជាមួយអ្នកណាម្នាក់អញ្ចឹងហើយបានគេស្រឡាញ់ស្រីអាស៊ីអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថាអូបរទេសតើតែទៅដេកជាមួយគេទៅគេមករៀបការជាមួយយើងគឺអត់ទេអ្នកទាំងអស់គ្នាបរោះបរទេសក៏ដោយបរោះខ្មែរក៏ដោយជនជាតិអីក៏ដោយគឺអ្នកទាំងអស់គ្នាមានសិទ្ធិសម្រេចចិត្តខ្លួនឯងថាអ្នកទាំងអស់គ្នាចង់ធ្វើអីហើយត្រូវចាំថាមនុស្សប្រុសដែលស្រឡាញ់អ្នកទាំងអស់គ្នាគឺគាត់គោរពអ្នកទាំងអស់គ្នាទោះជាអ្នកទាំងអស់គ្នាសម្រេចចិត្តក្នុងកលៈទេសៈបែបណាក៏ដោយបើសិនជាអ្នកទាំងអស់គ្នាប្រាប់គាត់ឲ្យចាំគឺគាត់ដឹងតែចាំហើយអញ្ចឹងបុរសណាដែលនិយាយថាតើតាអ្នកឯងដេកជាមួយខ្ញុំបាទខ្ញុំទៅរៀបការជាមួយអ្នកឯងគឺអត់ទេអានឹងមិនមែនជាសេចក្តីស្រឡាញ់ទេអានឹងគេហៅថាការគំរាមកំហែងឬបោកបញ្ឆោតទៅវិញវីដេអូនេះនឹងជួយឲ្យអ្នកទាំងអស់គ្នាគិតម្ដងទៀតថាសំណួរបែបនេះគឺមិនគួរឲ្យសួរបានន័យថាម៉េចគឺអ្នកទាំងអស់គ្នាត្រូវសម្រេចចិត្តខ្លួនឯងអត់មានអ្នកណាអាចឆ្លើយជំនួសអ្នកទាំងអស់គ្នាបានទេអានឹងទី1ទី2បើបរោះនឹងមកស្រឡាញ់ស្ត្រីខ្មែរគឺគាត់យល់ដឹងច្រើនអំពីប្រពៃណីរបស់យើងទើបគាត់សម្រេចចិត្តមកស្រឡាញ់យើងអញ្ចឹងហើយយើងជាខ្មែរយើងប្រាប់គាត់ថាប្រពៃណីយើងធ្វើម៉េចរៀបការទី1ថ្លៃទឹកដោះទី2ទី3ស្គាល់បងប្អូនត្រូវចាំអញ្ចឹងហើយសុទ្ធតែជាប្រពៃណីដែលយើងគួរបង្រៀនពួកគាត់ឲ្យស្គាល់ដឹងអញ្ចឹងអត់មាននិយាយគិតថាតើទៅដេកជាមួយគេបានគេមករៀបការជាមួយយើងគឺអត់ទេអ្នកទាំងអស់គ្នា